ជម្រាបសួរបងបងនេះសក់បិទឆក់សក់បិទអឹមបិទឆក់មានប្រទេសតូចត្រង់និងប្រទេសកោងបងអាចមើលបានហើយសក់មានគ្រប់ទំហំណាបងបងអាចមើលបានថតផ្ទាល់សក់អីវ៉ាន់មាននៅក្នុងស្តុកស្រាច់បងបងប្រទេសធំក៏មានប្រទេសតូចក៏មាននេះមានច្រើនណាស់បងបងអាចកំងបានហើយបងបងធ្វើការទិញវាលុយមុនមកខ្ញុំដាក់អីវ៉ាន់ទៅនេះសក់ស្បែកវាដូចស្បែកក្បាលយើងពិតពិត100%អញ្ចឹងនេះ នេះសម្រាប់អ្នកឆក់ធំប្រទេសវាប្រប៉ិនបាតដៃណានេះប៉ិនបាតដៃអ្នកឆក់ធំប៉ិនអាហ្នឹងមិនត្រូវហើយអ្នកប្រទេសប្រប៉ិន3ថ្នាក់ក៏មានដែរណាបងបងនេះប្រទេសប្រប៉ិន3ថ្នាក់អ្នកឆក់ដល់កណ្ដាលក្បាលចេះអីបងបងអាចពាក់សក់នេះបានបងបងសក់មានក្នុងស្តុបគ្រប់ប្រភេទបងបងអាចមើលបាននៅខាងក្រៅខ្ញុំហ្នឹងមានគ្រប់ពណ៌គ្រប់ប្រភេទណាហើយខ្ញុំលក់នៅខេត្តបាត់ដំបងវេលុយមុនមកខ្ញុំដាក់អីវ៉ាន់ទៅអរគុណច្រើន ម៉ាក់